បាទអរុណសួស្តីបងប្អូនបងថ្ងៃនេះយើងយកគ្រឿងចាក់មកអឺអឺរំលំទំនោរទំនងនេះបងប្អូននេះថ្ងៃនេះជួបជាមួយកូវេកូ120ណែស៊េរីចាស់ក៏ចាត់ទុកថាជាអាយុប្រហែលជាបងពួកយើងទៀតអាយុប្រហែលជា40ឆ្នាំជាងស្កាស៊េរីនេះកាលពីអឺពើដើមមកវាពើដើមមកវាគឺពើលឿងណាពើលឿងណាស៊េរីចាស់អានេះ made in Japan តែតែក្រោយមកវារបអស់ហ្នឹងយើងទិញឆ្នាំយកមកបាញ់ណាពើដែលកូបេកូស៊េរីថ្មីនេះកំពុងរលំកណូតរ៉ូមីកម្ពស់ហើយជា20ម៉ែត្រជាងដែលយើងលំឲ្យឲ្យវាទៀបណាយើងទិញទុកយូរទៅយើងខ្លាចវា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 ផ្អាប់វាផ្អូមវាដល់ផ្សិតអញ្ចឹងណាហើយយើងលំវាថ្ងៃនេះឌឿនក៏នេះបើហុយណាបងប្អូនហុយណាការងារពួកខ្ញុំនៅធម្មតាធ្វើធម្មតាអត់មានបញ្ហាអីទេពាក់ព័ន្ធរឿងការងាររឿងការរស់នៅកន្លែងខ្ញុំអត់មានបញ្ហាអីទេព្រោះថារោងចក្រមួយមួយគឺនៅត្រូវការពួកយើងជាចាំបាច់ហ្នឹងហើយហុយណាបងហុយណាហុយមែនទេនេះចាស់មែនទេតែឃើញចាស់ចេះក្លឹបអឺកូបេកូស៊េរីនេះប្រើម៉ាស៊ីន Mitsubishi ណែបាំដើមមកវាសំចៃប្រេងស៊ូធនរហ័សតែបើថាការងារធ្ងន់ដូចជាជីកដីរឹងដីក៏រៀងពិបាកដែរព្រោះថាអឺស្ពឺកម្លាំងរបស់វាគឺខុសពី Caterpillar បើ Caterpillar ក៏អឺស័កសមនឹងដីអឺរឹងការងារធ្ងន់តែបើការងារម៉ោងការងារកាយបន្លាយស្រែការងារកាយភ្លឺស្រែការងារបកដីស្រែនេះសេរីនេះដំបូង120រហ័សណាហើយសំចៃប្រេងណាបើយើងរស់ស៊ីម៉ោងក៏គិតថាអាចសល់អាចសល់តែបើយើងយកខេតមកតែខេតកម្លាំងធំធំដែលខ្ញុំកាន់នោះគឺខេតអឺ 320L 320L អាពួកហ្នឹងស៊ីសូត្ររៀងធំតិចបើយើងស៊ីម៉ោងបាទតែបើថាកាប់ដីឡានអូសបាយណាមួយថ្ងៃអឺដូចខ្ញុំកាប់ទ្រូងដាក់ឡានអញ្ចឹងណាមួយថ្ងៃ450ឡានសបាយសបាយឯង។